បាទទស្សនិកជនជាទីមេត្រីបាទត្រឡប់មកវិញហើយនៅក្នុងនេតិព័ត៌មានកីឡាដែលព័ត៌មានកីឡារបស់យើងក្នុងថ្ងៃនេះដែរមានមេតិការដូចតទៅបាទ Atletico Madrid បាទចង់បានខ្សែការពារ Daniel Agger របស់ Liverpool បាទព័ត៌មានមេតិការព័ត៌មានកីឡាជាបន្តបាទ Edin Zico បានព្រមព្រៀងបន្តកិច្ចសន្យាថ្មីជាមួយនឹង Manchester City បាទសម្រាប់មេតិការព័ត៌មានចុងក្រោយSevilla បានព្រមព្រៀងនាំយក Ivor Benega ពី Valen បាទ Valenska បាទទស្សនិកជនជាទីមេត្រីបាទសម្រាប់ព័ត៌មានពិស្ដាជាដំបូងខ្ញុំបាទសូមជម្រាបជូនដូចតទៅបាទ Atletico Madrid ចង់បានខ្សែការពារ Daniel Agger របស់ Liverpool ក្លឹបជើងឯកក្របខ័ណ្ឌអេស្ប៉ាញ La Liga Atletico Madridត្រូវបានគេមើលឃើញថាកំពុងតែមានចំណាប់អារម្មណ៍ចង់បានខ្សែការពារបាទ Daniel Agger របស់ក្លឹបហង្គក្រហម Liverpool កីឡាករវ័យ29ឆ្នាំរូបនេះបានជួបប្រទះនឹងបញ្ហារបួសរ៉ាំរ៉ៃក្នុងរយៈពេល12ខែចុងក្រោយហើយក្លឹប Liverpool ត្រូវបានគេជឿជាក់ថាកំពុងតែត្រៀមបញ្ចេញបាទកីឡាកររូបនេះក្រោយការមកដល់របស់ខ្សែការពារ Dejan Lovren រោគទៅតាមបាទសារព័ត៌មាន The Sunបានចុះផ្សាយថាក្លឹប Atletico កំពុងតែដាក់ដេញថ្លៃដល់កីឡាកររូបនេះហើយក្រុមនាំយកឲ្យបានមុនពេលដែលទីផ្សារដោះដូរកីឡាករបាត់ទ្វារនៅខែក្រោយគួរបញ្ជាក់ផងដែរថាក្លឹបអ្នកមានបុណ្យបាសេឡូណាក៏ធ្លាប់មានទំនាក់ទំនងចង់បានកីឡាករសញ្ជាតិបាទដាណឺម៉ាករូបនេះផងដែរមុនពេលដែលក្លឹបបានទិញបាននៅកីឡាករ Thomas Vermeulen បាទទស្សនិកជនជាទីមេត្រីបាទនេះគឺជាសារព័ត៌មានកីឡាបាទតកតងជាមួយនឹងក្លឹប Atletico Madrid គឺកំពុងតែមានបំណងចង់បានខ្សែការពារបាទ Daniel Agger ផងដែរបាទដោយសារនៅពេលនេះក្លឹប Liverpool គឺកំពុងតែដាក់សំណើបាទដាក់ដេញថ្លៃនៅកីឡាកររូបនេះផងដែរបាទដោយសារក្លឹបនេះគឺបានទិញចូលនៅកីឡាករខ្សែការពារថ្មីមួយដែរគឺកីឡាករ Dejan Lovren ផងដែរបាទជាព័ត៌មានកីឡាបន្ត